ណាថ្ងៃនេះគឺចូលទៅចេញទៅ6 5ឈុតហើយអាกระดาษกระดาษនេះគឺលោកគ្រូអត់ថតឈ្មោះទេបាទយើងលាក់ឈ្មោះកូនសិស្សមិនអាចឲ្យឃើញបានទេហើយនេះប្រភេទថ្នាំមានថ្នាំស្នេហ៍កិច្ចនេះគឺយើងគ្រប់មួយអាទិត្យហើយយើងត្រូវផ្ញើទៅឲ្យកូនសិស្សតាមខេត្តនានាចឹងកូនសិស្សដែលគាត់អឺទៅធ្វើវិធីហ្នឹងគឺយើងគ្រប់ថ្ងៃគ្រប់ពេលវេលាគឺយើងយកផ្ញើទៅនេះគឺសិតតែសមីដែលត្រូវដាក់អីវ៉ាន់ផ្ញើទៅ5គូហ្នឹងបាទអញ្ចឹងគឺកូនសិស្សចាំទទួលផងហើយកិច្ចលោកគ្រូធ្វើនេះធ្វើអស់ពីចិត្តអស់ពីអឺក្នុងអារម្មណ៍ក្នុងចិត្តហ្នឹងគឺថាចង់ឲ្យកូនសិស្សបានដូចចិត្តដូចបំណងខំព្យាយាមធ្វើអត់អងុយមួយអាទិត្យតម្រាំបាននៅវត្ថុទាំងអស់នឹងពេញលក្ខណៈអញ្ចឹងកូនសិស្សយកទៅដោយការជឿជាក់ដោយការគោរពឲ្យតម្លៃវត្ថុនឹងវត្ថុនឹងនឹងផ្ដល់នូវសេចក្តីជំរុងចម្រើននិងរីកចម្រើននិងសេចក្តីប្រាថ្នារបស់យើងឲ្យប្តីហត់មកយើងប្រពន្ធហត់មកយើងមកនៅជុំគ្នាវិញដូចជាអដ្ឋានដែលរួមរយៈគ្នាអញ្ចឹងហើយហើយណាសុគន្ធណា។